បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មាននិងអត្ថបទថ្មីថ្មីនឹងជំរាបជូនដែលមានចំណងជើងថាសូមបងប្អូនប្រុងប្រយ័ត្នផងផ្លូវមួយខ្សែត្រូវបានទឹកលិចវាបាក់ច្រាំងដែលមានទីតាំងស្ថិតនៅចាប់ពីថ្ងៃទី29ខែសីហាឆ្នាំ2019កាលពីម្សិលមិញនេះរហូតមកដល់ឥឡូវនេះថ្ងៃទី30ខែសីហាឆ្នាំ2019បន្ទាប់ពីភ្លៀងបានកំពុងធ្លាក់ឥតឈប់ឈររួចមកបានបណ្ដាលធ្វើឲ្យខេត្តមួយចំនួនក៏ដូចជាខេត្តព្រះសីហនុនិងខេត្តរតនគិរីរួមជាមួយផ្លូវជាតិសំខាន់សំខាន់ដទៃទៀតបានទទួលរងគ្រោះទឹកជំនន់លិចយ៉ាងខ្លាំងដោយសារជាថ្មីម្ដងទៀតតាមឡែកក្រឡេកទៅមើលច្រាំងទន្លេមួយស្ថិតនៅខេត្តកណ្ដាលបានទទួលរងផលប៉ះពាល់យ៉ាងខ្លាំងពីសំណាក់ទឹកភ្លៀងហូរច្រោះសឹងតែបាក់ផ្លូវទៅហើយតាក់តងទៅនឹងចំពោះរឿងនេះជោងទៅតាមគេហទំព័រ Facebook Page មួយដែលមានឈ្មោះថា Mark It Different បានសរសេរប្រាប់ឲ្យដឹងទៀតថាទឹកវាយបាក់ច្រាំងបណ្ដាលឲ្យផ្លូវព្រែកតាមុតស្ពាន18ពីសេចក្ដីជូនដំណឹងរបស់មន្ទីរសាធារណៈនិងដឹកជញ្ជូនខេត្តកណ្ដាលដោយសារតែផ្លូវជាតិលេខ14ក្នុងស្រុកលើកដែកចំណុចស្ពានព្រែកតាមមុតស្ពាន18កំពុងរងផលប៉ះពាល់ដោយសារបាក់ច្រាំងទន្លេមន្ទីរសាធារណៈការនិងដឹកជញ្ជូនខេត្តកណ្ដាលសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋដែលត្រូវធ្វើដំណើរឆ្លងកាត់ចំណុចនេះសូមបង្កើនការប្រុងប្រយ័ត្នខ្ពស់រវាងផ្លូវផ្សេងៗជាពិសេសរថយន្តដឹកជញ្ជូនធំៗសូមមេត្តាកុំធ្វើចរាចរណ៍ឆ្លងកាត់ចំណុចដែលបានរៀបរាប់ខាងលើជៀសវាងការគ្រោះថ្នាក់ដែលជាអាចកើតឡើងដោយយថាហេតុបាទឥឡូវនេះបណ្ដាលមកពីភ្លៀងបាទធ្វើឲ្យមានការលិចលង់ម្ដងទៀតហើយបាទផ្លូវមួយចំនួនបាទបានបាក់បានច្រាំងទន្លេបាបាក់ខ្លាំងមែនតើបាទអញ្ចឹងហើយប្រជាជនដែលរស់នៅភូមិនោះមេត្តាប្រុងប្រយ័ត្នពេលណាធ្វើដំណើរបាទជាពិសេសឡានធំៗដែលដឹកទំនិញនោះមេត្តាប្រុងប្រយ័ត្នមែនតើបាទខ្លាចមានឧបតហេតុកើតឡើងដោយជាយថាហេតុបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា